បាទសួស្តីអ្នកទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអ្នកទាំងអស់គ្នាសូមអធិស្ឋានមែនតើពីសំណាក់បងប្អូនទាំងអស់គ្នាដែលខ្ញុំបានចេញវីដេអូមេរៀនថ្មីសម្រាប់ចែករំលែកដល់អ្នកទាំងអស់គ្នាបាទដោយសារមួយរយៈនេះគឺខ្ញុំរវល់ការងារមែនតើនឹងអធិស្ឋានដកឃ្លាតបានទេហ្នឹងហើយអញ្ចឹងថ្ងៃនេះគឺជាថ្ងៃទី1ខែ1ឆ្នាំ2021ជាដើមឆ្នាំណាអញ្ចឹងខ្ញុំចេញវីដេអូជូនអ្នកទាំងអស់គ្នាតាមពិតទៅវីដេអូនេះគឺមានការស្នើសុំពីបងប្អូនយូរហើយយូរមែនតើហ្នឹងហើយសួរខ្ញុំអំពីតាក់ទងទៅនឹង Facebook page ក្នុងការបង្ហោះវីដេអូណាអញ្ចឹងអ្នកទាំងអស់គ្នាបាទហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូនេះគឺខ្ញុំបង្ហាញអ្នកទាំងអស់គ្នាតាក់ទងទៅនឹងការបង្ហោះវីដេអូនៅទៅឲ្យបានច្រើន page ណានៅក្នុង Facebook page ណាអញ្ចឹងមានបងប្អូនសួរខ្ញុំច្រើនមែនតើហ្នឹងហើយសួរច្រើនមែនតើដើម្បីយើងធ្វើយ៉ាងម៉េចដើម្បីបង្ហោះវីដេអូតែមួយឲ្យបានច្រើន page ណាឲ្យបាន2-3 page អញ្ចឹងទៅឲ្យដូចគ្នាណាអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំđangបង្ហាញអ្នកទាំងអស់គ្នាពីវិធីនៃការបង្ហោះវីដេអូឲ្យបានច្រើន page ណាហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងមុននឹងបង្ហាញក៏ខ្ញុំសូមអព្យាស្រ័យទៅដល់បងប្អូនមួយចំនួនដែលបានឲ្យជួយឲ្យខ្ញុំដោះស្រាយនៅបញ្ហាផ្សេងណាជាពិសេសគឺបងប្អូនឲ្យជួយផ្លាស់ប្ដូរឈ្មោះ page របស់គាត់ហ្នឹងហើយ page ខ្លះក៏ដូរបាន page ខ្លះក៏ដូរអត់បានអញ្ចឹងណាយើងសូមអព្យាស្រ័យដែរដែលខ្ញុំជួយដូរអត់បានដោយសារតែ policy របស់ Facebook page ហើយខ្ញុំនឹងព្យាយាមណាខ្ញុំនឹងព្យាយាមរកដំណោះស្រាយដើម្បីជួយដោះស្រាយបងប្អូនហើយបើសិនបើបងប្អូនមានចម្ងល់អីឬក៏មានបញ្ហាអីអាចឆាតសួរខ្ញុំបាននៅក្នុង Facebook page ហ្នឹងខ្ញុំនឹងឆ្លើយតបណាខ្ញុំនឹងឆ្លើយតបហើយបងប្អូនមួយចំនួនទៀតក៏ខ្ញុំអត់តដោះស្រាយឲ្យដែរហ្នឹងហើយយើងអព្យាស្រ័យខ្ញុំនឹងធ្វើមួយណាមួយតាមលំដាប់លំដោយហ្នឹងហើយអូខេអ្នកទាំងអស់គ្នាហើយមួយទៀតខ្ញុំក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលតែងតែគ្រប់គ្រងណាcontrol នៅវីដេអូរបស់ខ្ញុំហើយ control ខ្ញុំបាទផងដែរដើម្បីជាកម្លាំងចិត្តហើយខ្ញុំសូមបញ្ជាក់ដល់ដែរថារកដំណោះស្រាយផ្សេងៗគឺខ្ញុំអត់គិតតម្លៃទេអ្វីដែលសំខាន់គឺខ្ញុំចង់ជួយឲ្យរីកចម្រើនទាំងអស់គ្នាលើវិស័យonline នេះមិនថា YouTube មិនថា Facebook ឬក៏ website អូខេអញ្ចឹងអ្នកទាំងអស់គ្នាឥឡូវងាកមកចាប់អារម្មណ៍នៅប្រធានបទរបស់យើងវិញគឺក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាតាក់ទងនឹងការបង្ហោះវីដេអូឲ្យបានច្រើន page ណាព្រោះមានបងប្អូនច្រើនសួរខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាចូលនៅក្នុង Facebook ចេះមកហ្នឹងហើយ Facebook account របស់អ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងចូលបែបហ្នឹងហើយអ្នកទាំងអស់គ្នាចូលកន្លែង page នេះចូលកន្លែង page នេះមកហ្នឹងហើយចុច like page នេះមកតើមកនេះ page របស់ខ្ញុំណានេះ page របស់ខ្ញុំតែប៉ុន្តែខ្ញុំមាន page ច្រើនដែលជា admin របស់ពួកគាត់អញ្ចឹងណាដែលជួយដោះស្រាយបញ្ហាអញ្ចឹងខ្ញុំចុចលើ page ហ្នឹងមកខ្ញុំសូមបញ្ជាក់អ្នកទាំងអស់គ្នាបន្តិចវិធីសាស្ត្រគឺមាន2ណាវិធីគឺមាន2សម្រាប់បង្ហោះវីដេអូឲ្យបានច្រើន page អញ្ចឹងខ្ញុំនឹងប្រាប់វិធីទី1ប៉ុន្តែខ្ញុំនឹងប្រាប់វិធីទី1គឺទ្រុសទេហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាចូល page បែបហ្នឹងមកអ្នកទាំងអស់គ្នាចុចលើ setting ណានេះគឺជាវិធីទី1 setting តទៅមកអ្នកទាំងអស់គ្នាយកពាក្យ scroll ចុងក្រោមមកអ្នកទាំងអស់គ្នាយកពាក្យថា scroll ping ណា scroll posting ណាហ្នឹងហើយកន្លែងហ្នឹងមកតមកវាចេញបែបនេះអ្នកទាំងអស់គ្នាយើងកន្លែងនេះគឺជា internal or Facebook URL មានន័យថាគឺជាកន្លែងសម្រាប់សរសេរឈ្មោះ Facebook ដើម្បីយើងស្នើសុំណាអញ្ចឹងយើងឧទាហរណ៍ថាយើងមាន Facebook page ឈ្មោះអីខ្លះឧទាហរណ៍ថាឥឡូវខ្ញុំចូល page របស់ខ្ញុំអូខេ Rotha Tube នេះ page របស់ខ្ញុំអញ្ចឹងខ្ញុំចូលនឹងមកនេះឃើញទេក៏យើងវាយឈ្មោះមកវាចេញមកអញ្ចឹងជួយឡើងនឹងមកយើងអ្នកទាំងអស់គ្នានេះ low ណាយើងយក low ណាតមកយើងយក next អូខេតមកយើងយក done អូខេអ្នកទាំងអស់គ្នាអញ្ចឹងណាឃើញទេយើងនេះគឺជាវិធីទី1ណាវិធីទី1នៃការpost ឲ្យបានទៅច្រើន page ណាអញ្ចឹង page ទី1នេះគឺ page ដែលយើងបានដែលយើងតែមានន័យថាយើង add page ហ្នឹងមានន័យថាpost វីដេអូទៅចេញ page ហ្នឹងដែរហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នានេះវិធីទី1ណាអញ្ចឹងវិធីទី2ខ្ញុំនឹងប្រាប់វិធីទី2ហើយខ្ញុំសូមបញ្ជាក់ទេបើសិនបើអ្នកទាំងអស់គ្នាចង់ដាក់ page ប្រមាណទៀតអ្នកទាំងអស់គ្នាដាក់តែឈ្មោះកន្លែងហ្នឹងមកហ្នឹងហើយឈ្មោះកន្លែងហ្នឹងមកហើយអ្នកទាំងអស់គ្នាធ្វើតាមខ្ញុំ add ហ្នឹងវិញមកហ្នឹងហើយតែជាការស្រេចហើយណាអូខេអ្នកទាំងអស់គ្នាអញ្ចឹងវិធីទី2គឺងាយស្រួលមែនតើវិធីទី2អ្នកទាំងអស់គ្នាណាស្រួលណាស់
អត់លំបាកឯវិធីនេះគឺលំបាកណាហ្នឹងហើយអញ្ចឹងវិធីទី2អ្នកទាំងអស់គ្នា back វិញមកអូខេអ្នកទាំងអស់គ្នាវិធីទី2អញ្ចឹងវិធីទី2អ្នកទាំងអស់គ្នាចុច back មក back ទៀតមកហ្នឹងហើយអញ្ចឹងមកដល់ត្រង់ចំណុចនេះអ្នកទាំងអស់គ្នានេះជាងចូលឡើង page ឡើងហ្នឹងណាអញ្ចឹងអ្នកទាំងអស់គ្នាមិនបាច់ទៅចូលកន្លែង setting ចូលណាអ្នកទាំងអស់គ្នាយកពាក្យថា create studio នេះបើសិនបានអ្នកទាំងអស់គ្នាអត់មាន create studio ទេអ្នកទាំងអស់គ្នាយកចុចនេះ public sync to នេះមកក៏បានដែរប៉ុន្តែបើសិនបើអ្នកទាំងអស់គ្នាមាន create studio អ្នកទាំងអស់គ្នាពុំមានណាចុចដូចខ្ញុំនឹងមកកន្លែងហ្នឹងចុចមកហ្នឹងហើយតើមកអ្នកទាំងអស់គ្នាវាចេញតម្រង់បែបហ្នឹងមែនទេហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាបែកខ្វល់ច្រើនដែរអ្នកទាំងអស់គ្នាមើលកន្លែងនេះផ្នែកឆ្វេងនេះគេនេះកន្លែងផងនេះចុចកន្លែងហ្នឹងមកអ្នកទាំងអស់គ្នាមើលកន្លែងនេះ post video across page ហ្នឹងហើយចុចកន្លែងហ្នឹងមកវិធីនេះស្រួលជាងវិធីទី1វិធីទី1ញ៉ៃតិចអញ្ចឹងសម្រាប់ដំបូងវាចេញបែបនេះហើយអ្នកទាំងអស់គ្នាចុចបិទទៅអត់អីទេអញ្ចឹងអ្នកទាំងអស់គ្នានេះចន្លោះទី1នេះ choose a primary page មានន័យថា page ណាដែលយើងឲ្យចេញដំបូងបង្ហោះដំបូងគេ page ហ្នឹងយើងខ្ញុំចុចនេះឃើញទេ page ទី1គឺឲ្យចេញនៅក្នុងវីដេអូទី1គឺសម្រាប់នៅក្នុង page នេះ page ហ្នឹងគឺចេញមុនគេណាតមក choose where to gross post ហ្នឹងហើយអញ្ចឹងចន្លោះទី2នេះមានន័យថា page ណាដែលឲ្យចេញវីដេអូបន្តហ្នឹងហើយអញ្ចឹងខ្ញុំយក page នេះមួយអូខេខ្ញុំយកតែ page ហ្នឹងមួយទេហ្នឹងហើយនេះ Rotha Tube ហ្នឹងតបមកអ្នកទាំងអស់គ្នាបើសិនបើអ្នកទាំងអស់គ្នាមានប្រហែល page ដាក់ប៉ុណ្ណឹង page មកទាំងអស់មកណាហ្នឹងហើយអូខេអញ្ចឹងបែបហ្នឹងហើយអ្នកទាំងអស់គ្នាយកពាក្យថា upload video ឃើញទេ to page ហ្នឹងហើយចុចឡើងហ្នឹងមកតមកអ្នកទាំងអស់គ្នាជ្រើសរើសវីដេអូដែលអ្នកទាំងអស់គ្នាចង់បង្ហោះឥឡូវវីដេអូខ្ញុំដាក់នៅលើ desktop ឲ្យហើយនេះខ្ញុំដាក់វីដេអូនេះតមកអ្នកទាំងអស់គ្នាចុច open ហ្នឹងហើយនេះវាចេញតម្រង់បែបនេះអ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នារងចាំណារងចាំដើម្បីវា upload 100%ឃើញទេដោយសារវីដេអូរបស់ខ្ញុំទ្រុង slow តិចណាអញ្ចឹងវាត្រូវការ take time មែនទេហ្នឹងហើយអញ្ចឹងសូមអ្នកទាំងអស់គ្នារងចាំបន្តិចណាហើយអ្នកទាំងអស់គ្នាក៏លេខមកមើលខាងលើដែរនេះ Jimmy 2 video and Rotha tutorial ហ្នឹងហើយឃើញទេ post across page ហ្នឹងហើយ video post for 2 page ហ្នឹងហើយវាមាន Jimmy 2 video and gross posting to 1 page នេះហ្នឹងហើយអញ្ចឹងវិធីនេះគឺស្រួលវិធីទី2គឺស្រួលមែនតើមិនបាច់ទៅ add មិនបាច់ទៅស្នើសុំអីណាទេញញ៉ៃទេធ្វើបែបហ្នឹងគឺលឿនហ្មងណាអញ្ចឹងអ្នកទាំងអស់គ្នារងចាំបន្តិចណាដល់ទៅពេល upload ចប់យើងត្រូវធ្វើអ្វីបន្តទៀតណាអូខេអ្នកទាំងអស់គ្នាអញ្ចឹងយើង upload បាន 100% ហើយឃើញទេអញ្ចឹងអ្នកទាំងអស់គ្នាអ្វីដែលត្រូវធ្វើបន្តគឺតាក់ទងទៅនឹង add title ហ្នឹងហើយអញ្ចឹងយើងដាក់ add title មកនៅលើ desktop អូខេ desktop ហ្នឹងហើយចំពេល desktop អូខេខ្ញុំនេះ copy ហ្នឹងមកខ្ញុំដាក់ add title អូខេឃើញវាចេញហ៎មានន័យថាដាក់មួយចេញមកទាំងពីរមកខ្ញុំដាក់ដូចគ្នាអូខេ tag Rotha Tube អូខេ YouTubeអូខេអញ្ចឹងអ្វីដែលយើងដាក់នៅលើ page ទី1 page ទី2ចេញដូចគ្នាណាចេញដូចគ្នាអូខេខ្ញុំដាក់តែប៉ុណ្្នឹងទេគ្រាន់តែការឧទាហរណ៍ណា public អូខេរួចប៉ុណ្្នឹងហើយអ្នកទាំងអស់គ្នាចុចលើពាក្យថា finish អូខេអញ្ចឹងវាកំពុងតែ update នេះ your post being created ហ្នឹងហើយ one or two ready អូខេអញ្ចឹង page របស់យើងនេះការបង្ហោះហ្នឹងគឺចូលក្នុង page ហើយរួចរាល់ហើយអូខេអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាក៏លេខមកមើលនេះខ្ញុំ refresh អូខេអ្នកទាំងអស់គ្នាឥឡូវវីដេអូរបស់យើងគឺ upload ចប់ហើយអញ្ចឹងទៅមើល page ទាំងអស់គ្នាណាអញ្ចឹងនេះគឺជា page ដែលខ្ញុំបង្ហោះមិញណា Rotha tutorial ហើយនឹង Jimmy 2 video អូខេអញ្ចឹងអ្នកទាំងអស់គ្នាទៅមើលទាំងអស់គ្នាតោះឥឡូវយើងទៅមើលណាអញ្ចឹងជុំកន្លែង more នេះតមកអ្នកទាំងអស់គ្នាយកពាក្យថា video ហ្នឹងហើយនេះឃើញទេនេះវីដេអូដែលខ្ញុំបង្ហោះមិញហ្នឹងហើយឃើញទេវាចេញហើយហ្នឹងហើយយើងអាចចុចកន្លែងនេះយើងអាចចុចកន្លែងហ្នឹងមកហ្នឹងហើយឃើញទេនេះវីដេអូដែលខ្ញុំបង្ហោះមិញហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាទៅមើល page មួយទៀត page របស់ខ្ញុំមិញហ្នឹងហើយនេះ Jimmy 2 video ហ្នឹងក៏វាចេញដែរអ្នកទាំងអស់គ្នាឃើញទេវាចេញនេះហ្នឹងហើយហើយទៅវិញវីដេអូរបស់ខ្ញុំរែងខ្លាំងលើគេ
ហ្នឹងហើយឃើញទេហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងណាអញ្ចឹងនេះគឺជាវិធីសាស្ត្រនៃការបង្ហោះវីដេអូធ្វើម៉េចឲ្យបាន2 page 3 page តាមដែលយើងចង់ណាយើងចង់កុំឲ្យចំណាយពេលច្រើនទៅលើការបង្ហោះ take time ណាអញ្ចឹងអ្នកទាំងអស់គ្នាអាចបង្ហោះវីដេអូម្ដងអាចចេញ2ទៅ3 page ណាអញ្ចឹងមាន2វិធីដែលខ្ញុំបានបង្ហាញអញ្ចឹងវិធីទី1គឺអាចតែស្មុគស្មាញបន្តិចវិធីទី2គឺលឿនស្រួលហ្មងហ្នឹងហើយស្រួលអូខេអរគុណអ្នកទាំងអស់គ្នាអញ្ចឹងវិធីសាស្ត្រនៃការបង្ហោះវីដេអូទៅឲ្យបានច្រើន page ខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការបង្ហាញដល់អ្នកទាំងអស់គ្នាសង្ឃឹមអ្នកទាំងអស់គ្នាមើលវីដេអូនេះហើយមានសារៈប្រយោជន៍ហើយអាចធ្វើវាបានណាអាចធ្វើវាបានអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់តាមដានវីដេអូរបស់ខ្ញុំហ្នឹងហើយជួបខ្ញុំនៅវីដេអូក្រោយទៀតខ្ញុំនឹងមានមេរៀនថ្មីសម្រាប់ចែករំលែកដល់អ្នកទាំងអស់គ្នាជាពិសេសគឺសម្រាប់ YouTuber ថ្មីដើម្បីឲ្យពួកគាត់រីកចម្រើនជាមួយនឹងវិស័យ YouTube Facebook ឬក៏ website អូខេអរគុណច្រើនសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំជួបគ្នានៅវីដេអូក្រោយ